ចាស់បងបងនិយាយចឹងខ្ញុំសុំសួរមួយមើលបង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 ពេលស្ងោរជ្រក់ត្រីស្ងោរជ្រក់មាន់បងបងត្រឡប់ប្រើអង្ករខ្ញុំឯងបងបងខ្ញុំមិនដឹងថាត្រឡប់នេះដើម្បីអីទេប៉ុន្តែរាល់ពេលដែលខ្ញុំស្ងោរជ្រក់ត្រីនិងស្ងោរជ្រក់មាន់និយាយទៅតាំងពីក្មេងមកខ្ញុំតែងតែប្រើអង្ករដាក់ចូលអញ្ចឹងបងបងបើចាស់ចាស់ផាច់គាត់ថាដាក់អង្ករទៅដើម្បីឲ្យវាកាត់ជាតិឆ្អាបឬមួយក៏មិនដឹងដែរណាបងបងប៉ុន្តែខ្ញុំត្រឡប់ប្រើអញ្ចឹងពុកម៉ែប្រាប់អញ្ចឹងដែរហើយក៏អត់ដែលបានសួរគាត់ថាម៉ែដាក់អង្ករទៅដើម្បីធ្វើអីអញ្ចឹងណាបងបងចឹងថ្ងៃនឹងដែរមកស្ងោរជ្រក់ត្រីឡាប់យ៉ាបងបងត្រីឡាប់យ៉ាពណ៌ខ្មៅចឹងសម្រាប់ខ្ញុំខ្ញុំខុសពីបងប្អូនទាំងអស់គ្នាបងប្អូនពីច្រើនបងប្អូនចូលចិត្តហូបត្រីឡាប់យ៉ាក្រហមមែនអត់ព្រោះពេលដែលខ្ញុំទៅទិញពេលខ្ញុំសួរឡាប់យ៉ាខ្មៅអ្នកលក់ថាអត់មានទេគេហូបតែពណ៌ក្រហមតែសម្រាប់ខ្ញុំឲ្យតែខ្ញុំឃើញមានពណ៌ខ្មៅបងបងហើយហើយមួយ1គីឡូអីខ្ញុំអត់ដែរចោលទេរាល់ពេលខ្ញុំទិញត្រីខ្ញុំតែងតែទិញឡាប់យ៉ាខ្មៅយកមកហើយនិយាយទៅមួយចាប់ពី1គីឡូឡើងទៅយកមកស្ងោរជ្រក់គឺឆ្ងាញ់ណាស់បងបងសាច់វាឡើងផ្អែមហ្មងបើសិនណាជាតូចតូចយកមកស្ងោរជ្រក់អត់ឆ្ងាញ់ទេតូចតូចបានតែប្រឡាក់ចៀនអីទេអញ្ចឹងថ្ងៃនឹងដែរមកស្ងោរជ្រក់ត្រីបងបងហើយមានគ្រឿងផ្សំប៉ុណ្ណឹងមានជីមានក្រូចមានម្ទេសមានជាមួយនឹងខ្ទឹមបារាំងតិចដែរអញ្ចឹងនេះបងបងហើយខ្ញុំស្ងោរតតរីសាច់ហើយនិយាយទៅមួយកង់នេះធំមែនទេបងបងឃើញខ្ញុំដាក់ដៃទៅទឹមឲ្យមើលឯងចឹងត្រីមួយក្បាលហ្នឹងវា1គីឡូ4ខាំហីប៉ុន្តែខ្ញុំកាត់វាយកមកស្ងោរតែពាក់កណ្ដាលទេបងបងទុកពាក់កណ្ដាលចឹងឥឡូវនេះចាប់ផ្ដើមភ្លក់ចាប់ផ្ដើមអីចឹងទៅណាបងបងធម្មតាស្លតតែភ្លក់បើសិនអត់ភ្លក់ប្រកាសខុសបច្ចេកទេសហើយចឹងចាប់ផ្ដើមដួសដាក់ចានហើយខ្ញុំថប់ជាមួយនឹងខ្ទឹមបារាំងដើម្បីយកជាតិឈ្ងុយអញ្ចឹងណាបងបងចឹងដូសនេះសម្រាប់ម្នាក់ឯងបងបងឲ្យត្រីពីរដុំនេះគឺវាច្រើនលុះលុបពេកអីចឹងចាប់ផ្ដើមដាក់ជាមួយនឹងជីហើយជីមានស្លឹកខ្ទឹមអញ្ចឹងណាបងបងហើយបើបានដាក់ជាមួយជីកំងថែមទៅទៀតកាន់តែអែមអូនិយាយថាជាតិអូជាតិនិយាយទៅត្រីធំធំអញ្ចឹងយកមកស្ងោរឆ្ងាញ់ណាស់បងបងអើយចឹងនៅពេលដែលស្ងោរជ្រូកយកត្រីទូចទូចមកស្ងោរកុំស្ងោរឲ្យបងបងសុខចិត្តប្រឡាក់ចៀនហូបវិញទៅព្រោះតែតូចតូចវាធំក្លិនស្មៅវាអត់មានជាតិទេស្ងោរទៅទឹកស្លទៅទឹកស្លសាច់ត្រីនៅសាច់ត្រីតែបើធំធំចេះមួយ1គីឡូជាងចេះបងបងហើយយកមកស្ងោរតែមួយកង់ក៏វាមានជាតិដែរនិយាយទៅថាអែមហ្មងណាចឹងថ្ងៃហ្នឹងដឹងអស់បាយមួយចានបឹបទៀតឯងបងបងជាមួយនឹងទឹកត្រីហើយយកម្ទេសមកគ្រាប់យកញ៉ាំជាមួយទឹកត្រីទៀតទៅអូនិយាយថាជាតិអើយជាតិអរគុណបងបង។